ចាអឺសួស្តីបងប្អូនអរគ្នាថ្ងៃនេះមករៀងបែប cute cute តិចហើយនេះជាភាសានេះ cute បូនេះនិយាយពីរឿងបូហ្នឹងនរណាក៏ចង់បានដែរតែឲ្យតែផុសទៅនរណាក៏គេចង់បានដែររឿងបូហ្នឹងមិនតែឲ្យឯងដោយសារតែបូហ្នឹងមានតែមួយហើយទិញនៅកន្លែងអតិជនរបស់ខ្ញុំទៀត OK ហើយថ្ងៃនេះមិនមែនមកអ៊ូតបូទេមកនិយាយអំពីឈុតម៉ាស្សាស្បែកមុខដដែលហើយនឹងថែមឈុតលេមុខបន្ថែមហើយនឹង zero អញ្ចឹងម៉ាស់ដែលខ្ញុំបានបិទហ្នឹងគឺជាប្រភេទ peel off mask របស់ Atomy នេះ peel off mask បាទ Atomy ហ្នឹងហើយហើយខ្ញុំធ្វើការបិទជាប្រចាំពេលដែលយើងបិទម៉ាស់ហ្នឹងទៅគឺមានអារម្មណ៍ថាស្បែកមុខរបស់យើងតឹងណែនហើយវាកាត់បន្ថយរុនរោមធំធំបានច្រើនណាបងប្អូនទាំងគ្នាប៉ុន្តែនៅក្នុងម៉ាស់ហ្នឹងគឺមុននឹងយើងប្រើម៉ាស់ហ្នឹងគឺយើងមានជាឈុតរបស់វាមានជាឈុតបែបនេះបងប្អូនទាំងគ្នានេះមាន4មាន foam លាងមុខ deep cleanser និង cleansing gel ខ្ញុំបាននៅនិយាយនៅក្នុងវីដេអូមុនដូចរាល់ហើយបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនអាចចូលទៅមើលវីដេអូខ្ញុំពីមុនបានហើយមាន3ហ្នឹងហើយបូករួមជាមួយម៉ាស់ហ្នឹងឯងចុងក្រោយហ្នឹងហើយហើយនេះគឺជាការថែទាំស្បែកមុខរបស់ខ្ញុំដែលខ្ញុំបានប្រើជាប្រចាំថ្ងៃដែលជាការថែទាំបែបសម្អាតស្បែកមុខរបស់យើងបាទហើយក្រៅពីម៉ាស់Atomy ឬក៏ឈុត4000របស់ Atomy មួយហ្នឹងគឺខ្ញុំមានប្រើជាក្រែមបំពន់និងសេរុំបន្ថែមមានដូចជានេះបងប្អូនអរគ្នាមានឈុត Hydra ឈុតនេះគឺខ្ញុំស្រឡាញ់ខ្លាំងបងប្អូនអរគ្នាបាទគឺជាឈុតផ្ដល់សំណើមដល់ស្បែកមុខផ្ដល់សារជាតិទឹកគ្រប់គ្រាន់ដល់ស្បែកមុខរបស់យើងបងប្អូនអរគ្នាត្រូវចាំថាស្បែកមុខរបស់យើងមានបញ្ហាឡើងមុនឡើងជាំឡើងអាចរុយក៏ដោយសារតែស្បែកមុខរបស់អ្នកទាំងអស់គ្នាស្ងួតខ្លាំងបងប្អូនអរគ្នាហើយហេតុអ្វីបានស្បែកមុខរបស់យើងមានបញ្ហាស្ងួតខ្លាំងឬក៏ងាយនឹងរងប្រតិកម្មដោយសារតែបងប្អូនអរគ្នាអត់បានស្វែងយល់ពីការថែទាំក៏ដូចជាការលាងសម្អាតក៏ដូចជាធ្វើម៉េចដើម្បីឲ្យផ្ដល់សារជាតិទឹកគ្រប់គ្រាន់ដល់ស្បែកមុខរបស់យើងនឹងឯងជាពិសេសកត្តារស់នៅជាប្រចាំថ្ងៃហើយនឹងការប្រើប្រាស់គ្រឿងសម្អាងដែលអត់បានត្រឹមត្រូវអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំឈុត4ប្រព័ន្ធហ្នឹងឈុតម៉ាស្សានឹងបន្ថែមហើយបូករួមជាមួយនឹង Hydra Brightening ហ្នឹងបាទអញ្ចឹង Hydra Brightening ហ្នឹងមាន2ក្នុងមួយឈុតហ្នឹងគឺមានលេយប់នឹងមួយហើយនឹងជាមួយនឹងសេរ៉ូមួយនេះអញ្ចឹងទីការប្រើរបស់យើងគឺប្រើជាមួយនឹងសេរ៉ូ capsule មួយហ្នឹងដោយសារសេរ៉ូមួយនេះគឺមានតួនាទីជួយផ្ដល់ជាតិទឹកគ្រប់គ្រាន់ផ្ដល់សំណើមបានគ្រប់គ្រាន់ដល់ស្បែកមុខរបស់យើងជាប្រចាំថ្ងៃបាទអញ្ចឹងគឺខ្ញុំស្រឡាញ់ខ្លាំងពេលយើងប្រើទៅគឺផ្ដល់សំណើមគ្រប់គ្រាន់ផ្ដល់សារជាតិទឹកសារជាតិចិញ្ចឹមបានគ្រប់គ្រាន់ហើយមានគ្រប់ capsule ដែលវាមានតួនាទីជំរុញសារជាតិគ្រឿងសម្អាងរបស់យើងនឹងចូលបានលឿនដល់ស្បែករបស់យើងហើយទី2ហ្នឹងគឺ cream Hydra cream Hydra នេះខ្ញុំប្រើពេលយប់បាទហើយមើលបងប្អូនទាំងអស់គ្នាមើល cream របស់គេគឺសាច់វាល្អខ្លាំងមែនទែននេះបងប្អូនទាំងអស់គ្នាខ្ញុំលាបឲ្យមើលឃើញទេពេលយើងលាបទៅគឺចូលស្បែកមុខរបស់យើងបានល្អហើយផ្ដល់សំណើមដល់ស្បែកមុខរបស់យើងនេះបងប្អូនទាំងអស់គ្នាឃើញទេបាទអញ្ចឹងនិយាយពីក្លិនវិញគឺក្អូបប្រហើក្លិនបែបស្រាលស្រាលបងប្អូនទាំងអស់គ្នាអញ្ចឹងបើសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានស្បែកមុខដែលមានសំណើមគ្រប់គ្រាន់ស្បែកមុខភ្លឺថ្លាពីខាងក្នុងកុំភ្លេចបងប្អូនប្រើជាមួយនឹងឈុត Hydra Brightening របស់ Atomy នឹងទាំងអស់គ្នាbye bye.